ដោយអៃដាំសុកសកានទូកនៅក្នុងស្រុកគិរីវង្សខេត្តតាកែវចាស្ថិតនៅខ្សែទឹកខាងក្នុងគឺមានឯកសណ្ឋានពណ៌បៃតងស្រស់ប្រណាំងជាមួយនៅខ្សែទឹកខាងក្រៅសារាយដែលចូលសែនជ័យរបងសម្ដេចដែលចូលនាយករដ្ឋមន្ត្រីនិងអៃដាំបណ្ឌិតម៉ៅភិរុនឃើញថាឥឡូវតាមហើយតាមទូកដែលមានឈ្មោះថាសម្ដេចវិបុលបញ្ញាបារមីមានជ័យរបងអៃដាំសុកសកានតាមហើយបាយទឹកសំពងប្រងពៀតគឺជាទូកដែលមានឈ្មោះថាសម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់អៃដាំសុកសកានបាទសារាយតេជោសានជ័យខិតកដាលបាទសម្ដេចតេជោបានឧបត្ថម្ភជាមួយនឹងអៃដាំបណ្ឌិតម៉ៅវិរុនតាមអត់តាន់ទេតាមអត់តាន់ទេដាច់ឆ្ងាយណាស់ពាក់កដាលពាក់កដាលនៃទូកហើយចិត្តដាច់ចាចិត្តដាច់និយាយត្រង់ទៅនិយាយរួមទៅចិត្តដាច់តែម្ដងបាទវាឃើញសរសៃគេសរសៃប្រហែលអាចកប់នៅស្មារឯងចាអត់ប្រអត់ដែរអត់សកប់ទេបាទស្រ័យតេជោសានជ័យសុំជើងទី2បាទសុំជើងទី2